ថាចិត្តតែសូរក៏ទៀបគឺគាត់ក៏អស់កម្លាំងណាស់ហើយមួយមកប្រៅហើយចិត្តផ្លូវភេទក៏ខ្សោយគាត់ខឹងទៀតបរោះកាលណាតែយើងចាស់បន្តិចយើងតែទៅរុសក់មហារិកពងយើងតែពីនោះមកពងយើងតែពីអាចប៉ុន្តែយើងអាចឆេកខ្លួនឯងនៅក្នុងគំនិតទឹកបងប្អូនណាបងទៀតកុំញឹកពេកទេបើតើឡូអូថ្ងៃនេះបាត់តោឆ្ងាញ់ថ្ងៃណាក៏ McDonald's ថ្ងៃណាក៏ KFC ថ្ងៃណាក៏ Pizza Hut អានោះបញ្ហាពួកយើងបញ្ចូលរបស់ដែលមិនជាផ្ដោតសុខភាពវិញល្អតែចិត្តមិនក៏ច្រើនចិត្តស្គាល់ក៏ច្រើនចិត្តខ្លាំងក៏ច្រើនអ្វីអ្វីនឹងញ៉ាំបពីអង់គ្លេសថា process food អាចធ្វើឲ្យស្អាតមកបាទសុខភាពរបស់យើងបងប្អូនបរិយាគឺថាតែងតែយើងព្រោះតែមើលស្រាលអំពីសុខភាពរបស់យើងហ្នឹងការពិតមិនមែនតែសាសយើងសាសនាក៏ដោយជាពិសេសសាសនាដូចជាមានពេលវេលាសាមើលសភើក្តីអ្វីក្តីនឹងគេតែងតែយល់ជាងយើងគេតែងតែមិនសូវមានបញ្ហាតែខ្លះមិនចូលចិត្តអត់មានបញ្ហាច្រើនអីសោះខ្ញុំចេះជម្រាបបងប្អូនទៅជួបរាល់ថ្ងៃនៅ Pharmacy យើងខ្ញុំជម្រាបថារោគខ្លះយើងមិនដឹងបើដឹងវាយឺតច្រើនតារោគដែលសម្លាប់យើងដល់អត់មិនខ្លួនអង់គ្លេសវាចូលចិត្តនិយាយពាក្យ silent killer ហើយយើងចាស់ណាស់កាន់តែអាចមានបញ្ហាថ្ងៃណាក៏ដូចថ្ងៃណាដែរដូចសុំមិនគេដែរបងប្អូនជ័យថាអីមិនដែរមិនចឹងផងមិនចេះមិនចុះនឹងគឺជារឿងមួយដែលប្រជាជនយើងតែងតែចំងល់ហើយឆ្លើយមកវិញខ្ញុំធ្វើឲ្យខ្ញុំឆ្លើយមិនរួចខ្ញុំចេះនិយាយណាឡានចាស់ហើយយើងចង់បានឡានថ្មីដូចដើមវិញខ្ញុំមិនដែរចេះខ្ញុំមិនដែរចុះមិនខ្ញុំចុះមិនខ្ញុំចេះឡានកុំភ្លេចតែឡានយើងចាស់ហើយខ្ញុំនិយាយបន្តិចមុននឹងចូលរឿងប្រធានបទប្រកបខ្ញុំចង់និយាយចុងក្រោយខ្ញុំនិយាយចុងក្រោយទីបែបនេះថាការរស់នៅជីវិតមានសប្ដាហ៍ពីប្រទេសអូស្ត្រាលីទៅចុះខ្ញុំមិនបាច់លើកប្រទេសជាផ្សេងទីបងប្អូនធ្លាប់និយាយពីជប៉ុនពីម៉ូណាកូពីអូស្ត្រាលីហើយប្រទេសអូស្ត្រាលីរស់បានយូរដោយសារតែសុខាភិបាលនិយាយប្រាប់ត្រង់បើអត់សុខាភិបាលយើងក៏មិនរស់បានយូរពីប្រទេសអេត្យូពីប្រទេសខ្មែរប្រទេសឥណ្ឌាប្រទេសវៀតណាមអីហ្នឹងវាមានចរិតស្ថិតិរបស់គេគឺថាយើងរស់បានប្រមាណគេចែកទៅអូស្ត្រាលីនឹងថ្មីចាំចុងក្រោយមានប្រតិនារីរស់បានប្រមាណបុរសរស់បានប្រមាណបាទម្ល៉េះកាលណាយើងមើលស្រាវអំពីសុខភាពរបស់យើងមានបញ្ហាយើងដូចជំចេញនិយាយឡើងថាឡានបូមខ្លាំងបាញ់ប្រេងបើយើងតែតែយកចិត្តទុកដាក់អំពីសុខភាពយើងក៏ផលដែរប៉ុន្តែខ្ញុំនិយាយតដែរនេះពួកបងប្អូនយុគមិនដែរបិទ្ធិយុគឯនេះគេថាយកជុំអំពីរឿងផ្សេងផ្សេងជាមួយមិត្តភក្តិពីរទៀតចំណាយពេល3-4ម៉ោងគឺនិយាយអំពីសុខភាពទៀតបន្តមកគ្នាឯងគឺថាយើងមិនទាន់យល់ថាអ្វីគឺថាប្រែប្រួលជានិច្ចក្នុងខ្លួនរបស់យើងហើយខាងប្រធានខាងសាលាក្រុងក្តីក៏គាត់សួរសំណួរយ៉ាងចាំមិនក៏មានមហារិកច្រើនដែរមិនក៏មានបញ្ហាគឺដោយសារតែការរស់នៅរបស់យើងវាខុសប្លែកពីមុនតែយើងមិនយល់ទេថ្ងៃនេះខ្ញុំពន្យល់គឺថាយើងអាចជៀសវាបានមិនមែនថា 100% យ៉ាងតែណាក៏យើងបន្ថយនៅការបរិភពបន្ថយនៅរូបផ្សេងផ្សេងបើយើងដឹងយើងយល់យើងនឹងបន្ថយហើយអ្វីៗការវិវត្តរៀងរាល់ថ្ងៃការសិក្សាការស្រាវជ្រាវរៀងរាល់ថ្ងៃគេមកខ្ញុំជម្រាបបងប្អូនថាឆ្នាំមកទៅក្តីឆ្នាំ2020ក្តីក្តីតែខ្ញុំចេះតែរកលុយជូនទីពេទ្យហ្នឹងប្រាក់ខែខ្ញុំប្រមាណពីសាលាក្រុងខ្ញុំជូនតែអស់ហ្នឹងហើយខ្ញុំជូនខ្លួនឯងហ្នឹងក៏លើនេះបានមួយលានមួយសែន10000អីហ្នឹង
គឺករណីមួយគឺបាទម្ល៉េះគឺដែរករណីអនឹងដែលយើងត្រូវយល់ថាតើយើងត្រូវថែទាំខ្លួនយើងរបៀបម៉េចតើយើងយល់របៀបម៉េចការវិវត្តរៀងរាល់អាទិត្យវាមកឲ្យចែកតានេះវិវត្តជានិច្ចរោគមនុស្សអញ្ចឹងដែរអ្វីដែលខ្ញុំជម្រាបថាពីដើមចំនួនយើងចេញមិនបូក50ឡើងទៅដែលគេគិតរឿងឆេកពវៀនហើយឥឡូវនេះ20 plus 30អីក៏មិនអាចកើតបានដែរអានេះជម្រាបបងប្អូនតាមត្រង់ម្ល៉េះបរោះថ្ងៃនេះខ្ញុំនិយាយបរោះក៏ដូចប្រហែលនារីដូចពីពីអតីតមកខ្ញុំជម្រាបបងប្អូនចឹងដែរនិយាយបរោះតែងតែមិនសូវយកចិត្តដល់សុខភាពជាងនារីអានេះគឺជាការធម្មតាសាសគេក៏ដូចគ្នាដែរអ្វីគឺថាភាពច្រើនយើងមកនៅប្រទេសថ្មីប្រទេសយើងក្តីក៏ដោយទោះជាយើងនៅសុខស្រួលដែរបើយើងមិនយល់អំពីសុខភាពក៏យើងមានបញ្ហាដូចគ្នាដែរតែបើប្រសិនជាយើងយល់អំពីសុខភាពមហោហាយើងហូបនេះគឺយើងនឹងយល់នឹងសុខភាពយើងក៏បានរស់ស្រួលមួយដែរលើកលែងអ្វីដែលយើងមិនអាចត្រួតត្រាបានអានោះវាជារឿងមួយដែលយើងធ្វើមកធម្មជាតិបង្កើតខ្លួនយើងបង្កើតមកយើងអាចមានរោគមានរោគនោះអានោះវាជារឿងធម្មតាតែខ្ញុំថាពូឬក៏មួយសែនរបស់យើងឬក៏មួយដែលសារតែគេហៅថាប្រព័ន្ធការពារយើងខ្សោយពីកំណើតមកហ្នឹងយើងគិតមនុស្សតែបើយើងគិតរួចយើងយល់អំពីសុខភាពយើងអាចមានសុខភាពល្អទី1ចំពោះបរិញ្ញាវិញគឺភាពច្រើនគាត់ការហូបចុកគាត់មិនសូវយកចិត្តទុកដាក់ដូចនារីឯងនារីគាត់ប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងដោយសារតែគាត់គេថាមួយចំនួនធំគឺគាត់ប្រយ័ត្នប្រយែងគេថាគាត់មិនចង់ឲ្យរូបរាងគាត់មិនសូវស្វែលទៅសារអានេះគឺជាកត្តាមួយដែលធ្វើគាត់រំអានយូរដែរសុខភាពក៏ល្អដែរម្ល៉េះគាត់ហាត់ប្រាណការហាត់ប្រាណទីខ្ញុំជម្រាបដដែលទៀតហាត់ប្រាណមិនមែនថាយើងត្រូវទៅហាត់ប្រាណនោះទេបើយើងធ្វើការអត់ឈប់អត់ឈរគឺជាការហាត់ប្រាណណាការអត្តន័យរបស់ហាត់ប្រាណខ្ញុំនិយាយដដែល1000ឆ្នាំមុនយើងអត់មានហាត់ប្រាណទេគឺយើងរវល់រោរត់រោមហូបញ៉ាំយើងពួកយើងញ៉ាំដើម្បីរស់តែឥឡូវយើងរស់ដើម្បីញ៉ាំហើយយើងត្រូវបង្កើតexercise ដើម្បីឆេះធម្មពលចោលព្រោះយើងមិនចូលធម្មពលច្រើនពេកយើងជំនិតដូចឡានអញ្ចឹងបើយើងចាក់សាំងច្រើនពេកយើងអត់ប្រើសាំងសាំងដែលលឿនដែលធ្វើឲ្យយើងមានបញ្ហារោគគ្រប់យ៉ាងបងប្អូនជំនិតដដែលដដែលបងប្អូនយល់ព្រោះកត្តាអ្វីៗដែលកើតមកគឺដោយសារតែយើងមិនចូលធម្មពលលឿនតិចតិចខ្ញុំពន្យល់អំពីដដែលតិចបងប្អូនយល់ការលើកធម្មពលខ្លួននេះគឺខ្លាំងណាស់កាលណាយើងមិនប្រើនៅក្នុងខ្លួនយើងចេះតែព្រោះយើងកើតមកជាសត្វអ្វីក៏យើងរត់ខ្លាតោនៅក្នុងព្រៃដេញរោសត្វហូបមិនដែលធាត់ទេតែបានហើយចាក់ឈប់ស្វាយើងរត់ចូលរត់ឡើងក្នុងព្រៃក៏បានចាក់ឈប់អញ្ចឹងតែដូចបន្តែយើងដូចជាដែរបន្តែយើងការកែប្រែដោយសារយើងមានបញ្ញាជាសម្បត្តិប៉ុន្តែការកែប្រែហ្នឹងបើប្រសិនជាយើងយល់អ្វីដែលការប្រែនឹងការហូបចុកការរស់នៅយើងអាចនឹងអាចនឹងរស់នៅបានល្អដូចគេដែរបើហើយត្រូវយល់ហើយនេះខ្ញុំពន្យល់យប់នេះដើម្បីចាស់ឡើងនិយាយបរោះអញ្ចឹងថាការហូបចុកត្រូវយល់បើថាបងប្អូនចង់ដឹងខ្ញុំពន្យល់តិចទៀតបើថាការហូបចុកដូចយើងថាអ្វីទៅយើងតែងតែយល់ថាសាជីណាហូបអ្វីច្រើនជាងគេទី2ហូបអ្វីតិចតិចទៅតិចទៅលើកំពូលគេជារឿងត្រីកោនឹងអ្វីតែតិចជាងគេនឹងត្រូវតែយល់ការហាត់ប្រាណនេះគឺយើងហាត់ប្រាណគឺដើម្បីឆេះធម៌ពលដើម្បីឲ្យសាច់ដុំខាងនេះដាច់អ៊ីនធឺណិតទៀតសំទោសនឹងប្រាខ្ញុំចង់ឲ្យបងប្អូនបាច់ចាំងសោះព្រោះអ៊ីនធឺណិតជាដាច់បាទអ៊ីនធឺណិតបងប្អូនញ៉ាំខាងលីមផាន់ស៊ី
ម្ល៉េះខ្ញុំឲ្យបងប្អូនយល់ថាបើប្រសិនជាយើងយល់យើងមិនសូវមានបញ្ហាដូចម្ល៉េះការហូបចុកការហាត់ប្រាណគឺជាការមួយឆេះធម្មពលចោលព្រោះយើងប្រើហូហើយសាច់ដុំយកអត់ប្រើកាលអត់ប្រើដូចឡានសាំងវិសាលលើទីពីរកាលយើងសាំងយើងបើកឡានវាចេញអាចទៅផ្សែងផ្សែងនេះគឺជាជាតិពលហើយយើងញ៉ាំអ្វីដែលក្តៅក៏ត្រូវតែកោសិកាយើងបញ្ចេញជាតិពលចោលដែរកាលវាឆេះសាំងហើយចាំមិនចង់ឲ្យបងប្អូនយើងម្ល៉េះចំណីអាហារជាការសំខាន់ណាដែលប្រល់នូវសុខភាពរបស់យើងចំណីហាណាដែលផ្ដល់សុខភាពចំណីហាណាដែលញ៉ាំលើសពីធម្មតាវាមិនល្អម្ល៉េះអានេះសំខាន់ណាព្រោះវាជារបស់មួយជាពិសេសធម្មពលបន្លែផ្លែឈើជាវីតាមីនដែរបងប្អូនផ្លែឈើមានជាតិជាតិខាជាតិបាយទៅវិញក៏ដាក់ផ្លែជាតិស្ករមកយកស្ករនេះជាតិក្លូកូសនេះដែលជាប្រឈមលឿនហើយខ្ញុំនិយាយវិញឆាតិចទេព្រោះក៏បងប្អូនយល់ម្ល៉េះយើងត្រូវធ្វើម៉េចដើម្បីឆេះធម្មពលដែលយើងចាក់សាំងចូលអូវាអស់ពីខ្លួនឬក៏សំទទួលសម្រាប់ហើយមួយថ្ងៃមួយថ្ងៃយើងត្រូវដឹងថាតើយើងមិនចូលមិនមែនតើយើងគិត 100% ទេគាត់ថាមួយថ្ងៃកាត់មួយថ្ងៃកោឡើងចុះឡើងចុះនៅខាង in moderation period ណាបរិបរោការហាត់ប្រាណនេះគឺខ្ញុំហាត់ប្រាណដើម្បីសាច់ដុំយើងធូរការដូចខ្ញុំនិយាយថាហាត់ប្រាណឲ្យចំហាត់ប្រាណផងសួតហាត់ប្រាណផងបេះដូងហាត់ប្រាណផងពោះវាហាត់ប្រាណផងសាច់ដុំហាត់ប្រាណផងអានេះគឺជាការល្អតែទំលាប់ជាធម្មជាតិទី2បើទំលាប់យើងសំណុកអានេះគឺជាបញ្ហាអ្នកសំណុកសំណុកសាច់ស្បែកអស់ព្រោះយើងមានថាខ្លាញ់ច្រើនតែខ្លាញ់ច្រើនស្បែកយើងមានស្អាតអីស្អាតប៉ុន្តែវាមានគុណវិបត្តិយ៉ាងច្រើនដោយសារកណ្ដាលយើងលើសគីឡូអញ្ចឹងបកដំណែងពីបរិស body mass index នេះតើរង្វាន់រង្វាន់ទៅមុននឹងសំខាន់ណាស់បាទមុននឹងជួបភាពមកយើងជម្រាបនឹងដដែលដដែលពុះវាជារឿងមួយដែលសំខាន់បំផុតមកជីវិតយើងត្រូវដឹងថាស្អីទៅខ្លួនយើងមានចិត្តថាបពុលលើកៅខ្លាញ់នឹងខ្លួនយើងវាលើសបបាទអញ្ចឹងមកខ្ញុំជម្រាបបងប្អូនប្រមាណទឹកមុនគឺថាកម្មវិធីមួយ channel ណាគេនិយាយតើអ្នកចង់រស់រហូតឬមានបែបគេ how to live longer forever អានេះគេមានម៉ាស៊ីនគេមកខ្ញុំមករៀនបងប្អូនថាគិតលេខណាតំនឹងចៃនឹងពុកគ្រប់ប៉ុណ្ណឹងទីមួយទី2ធម្មពលគេថាយើងចាក់សាំងម៉ាក់ណាម៉ាក់ណាគេថា1លីត្ររាប់បាន1គីឡូឬ1លីត្ររាប់បាន10គីឡូឬ1លីត្ររាប់បាន50គីឡូអានឹងយើងត្រូវគិតកន្លែងណាត្រូវយល់យល់ខ្លះខ្លះមិនមែនតែទាំងអស់បើខាងអ៊ីនធឺណិតដាក់តែសំទោសក្នុងចំមកខ្លួនមកខ្ញុំផ្អាកបន្តិចដោយសារអ៊ីនធឺណិតវិជ្ជាមួយនេះដាក់ខាងលីងហ្វាមាស៊ីបាទមកវិញហើយលីងហ្វាមាស៊ីអ៊ីនធឺណិតរាប់បងប្អូនយល់ប៉ុន្តែមិនបង្កើតមហូបហាអននឹងហើយយើងគិតមួយតែយើងកំរល់ថ្ងៃតែនឹងសូរ្យកាលមិនយល់ក៏មកគ្នាៗសប្ខាននេះមានបញ្ហារូបច្រើនដូចយ៉ាងណាកើតមកអត់ដើមយល់ពីសុខបាទឧបានេះឧបានោះខ្ញុំឃើញតែអង្គុយញ៉ាំវាសមសមអីគេណាឃើញឧបាយកទៅដល់ផ្ទះហើយមកបហាទៀតយើងមកអាលឹកថាបពុលក៏ច្រើនជាធម្មតាជាតិស្ករហើយជាតិស្ករក៏លុយខូចច្រើនពីជាតិស្ករហ្នឹងវាធ្វើបញ្ហាដល់យើងណាពូអ្វីគេសម្រុបឬសម្រាប់យើងគេសម្រាប់ដោយការហាត់ប្រាណគឺដើម្បីឆេះធម្មពុលចោលហើយការទម្លាប់យើងជាធម្មជាតិទី2យើងនៅផ្ទះយើងត្រូវគិតថាអូមកខ្ញុំហូបហូបហានេះផ្ដល់យើងយ៉ាងម៉េចយើងគួរយកបើមិនយល់ទេសួរខ្ញុំខ្ញុំជម្រាបទៅទៀតជាពិសេសបរិយយុគនេះមានបរិយ
បរោះតែតអ្នកងាយមើងងាយអំពីសុខភាពខ្លួនឯងបន្តិចបើនារីតែយកប្រត់បាត់នៅបញ្ហាបរោះដែលមានរោគច្រើនដែលខ្ញុំមើលតាមដានរហូតបានជីវិតខ្ញុំជាសតកាលនេះគឺថាបរោះបើនិយាយពីមហារីកពមានធំច្រើនជាងនារីអានឹងមូលហេតុច្រើនដែលខ្ញុំមិនអាចនិយាយតែមួយមុខទេប៉ុន្តែដោយសារតែយើងអានឹងគេឃើញមុនដំបូងគេឃើញតែជនជាតិសក់សរពួកជនជាតិញ៉ាំសាច់ក្រហមរេតមីននឹងវិសាច់គោសាច់ជ្រូកសាច់ជីមែនតែនារីគេញ៉ាំគេប្រយ័ត្នរៀងតែណាស់នារីតិចប៉ុន្តែនៅតែមាននៅបន្តិចគេញ៉ាំពយលនារីថែមបន្តិចបន្តិចដែរការស្រាវជ្រាវបងប្អូនពីដើមចំនួននោះគេថាខ្ញុំនៅពេទ្យក្រៃក្រៃអូ50សង្កេតគូឆេកពវៀនតែខ្លះមហារីមុន50ដោយសារតែពូតែឥឡូវនេះមិនបាច់ពូក៏ដែរខ្ញុំចង់20ខ្លាញ់ឆ្នាំបើវាតិចតួចអូបង30 40ហ្នឹងក៏មានមហារីដែរអានេះជាសំណួរមួយដែលឆ្ងល់ណាស់ចាំបានគេជម្រាបបងប្អូនពីមហារីមកពីការរស់នៅរបស់យើងមហោបាទី1ទីទីការរស់នៅជុំវិញយើងហ្នឹងគឺកត្តាអនឲ្យធ្វើឲ្យអាចកើតមហារីដែរបាទអានេះគេថាវាខុសហើយហើយបងអានេះបងរស់និយាយពីមហារីពុំមានធំច្រើនជាងនារីមិនព្រមទេតែមួយទៀតការពិបាកចិត្តបាក់ទឹកចិត្តបើប្រៀបធៀបជាមួយនារីវិញយើងច្រើនជាងគេបរោះក្នុង6នាក់បរោះមានម្នាក់មានរោគបាក់ទឹកចិត្តបញ្ញាអត់ដឹងព្រោះសង្គមខ្មែរយើងអីក៏ដូចយើងភាគច្រើនយើងអត់យល់ទេភាគច្រើនយើងអត់យល់អំពីស្អីរោគបាក់ទឹកចិត្តរោគពិបាកចិត្តទេពួកយើងមិនបានទទួលស្គាល់យើងមិនដឹងតែអូស្ត្រាលីមានដឹងហើយបើចង់និយាយខ្ញុំឥឡូវដាច់ខាងអ៊ីនធឺណិតទៅសុំទោសខ្ញុំផ្អាកបន្តិចឯសារចំអ៊ីនធឺណិតខាងនេះហើយយុគនេះដូចមានបញ្ហាមកបាទយុគនេះខ្ញុំចំណាយពេលប្រហែលជាងគាត់ទៅចែកគ្រឿងចែកដែរគាត់នៅរកខោទីប្រឹក្សាម្ល៉េះខ្ញុំចង់ព្រិចកន្លែងនិយាយបាទអត់ដឹងម៉េចម្នាក់និង6នាក់យើងមានរោគបាក់ទឹកចិត្តដែលសារយើងមិនយល់ទេតែរឿងដែលយើងរោគបាក់ទឹកចិត្តនេះយើងអាចជៀសវាងបានដូចខ្ញុំជម្រាបពីការសិក្សា7ឆ្នាំនិង75ឆ្នាំមកលើអ្នកដែលរស់នៅនៅអាយុ90ទាំងអស់គ្នានៅសល់ប្រហែលអ្នក800អ្នកនៅសល់ប្រហែលអ្នកចាំខ្ញុំនេះខ្ញុំជម្រាបម្ដងទៀតលោកការដែលរស់នៅគឺម្នាក់គឺ6អ្នកបាត់ទៅចិត្តហើយបរោះនឹងពីដើមនេះពីមុនអាចសម្លាប់ខ្លួនជាងនារីបើគេគិតតែចំនួនមនុស្សសម្លាប់ខ្លួនណាបងប្អូននឹងពិភពលោកក្តីនៅប្រទេសនេះក្តីតែនារីតិចជាងតែនារីឥឡូវផ្សេងៗក៏មិនជាចាញ់បងដែររកខ្លះបងណានេះខ្ញុំជម្រាបបន្តិចឥឡូវនេះដោយសារអ្វីបរោះមិនសូវចង់ទៅរកការជួយពីវិជ្ជាអំណិតក្តីខាងនេះដាច់អ៊ីនធឺណិតសុំទោសខាងនេះ farm សេដាច់អ៊ីនធឺណិត try to connect again ខ្ញុំសុំទោសបន្តិចដោយសារយុគនេះខ្ញុំសុំកាត់ខ្លីទៅចុះជាមួយបណ្ដាបានប៉ុណ្ណឹងខ្ញុំចាំមើលអ៊ីនធឺណិតខាងនេះចប់សិនខ្ញុំចង់ឲ្យបងប្អូនស្ដាប់ម្ល៉េះហើយយើងអត់ត្រូវការគេជួយស្រុកនេះមានអីក៏ជួយដែរតាមទូរស័ព្ទតាមវិស័យវិជ្ជាមនុស្សអីណាណាអានេះទុកចោលម្ដងតែខ្ញុំជួយវិញឆ្នាំទៀតហើយបរោះតែតែមានរោគបញ្ហាច្រើនទៀតរោគបញ្ហាដូចថាយើងជាបរោះខាងផ្លូវភេទយើងខ្សោយដូចសារអ្វីខ្សោយដូចសារយើងចាស់វាជារឿងមួយតែខ្សោយដូចសារអីដូចសារតែយើងមានរោគមួយដែលខ្ញុំចេញនិយាយប្រាប់បងប្អូនណាកាលណាតែយើងលើសគីឡូផ្លូវភេទយើងខ្សោយហើយតោះបន្តខ្ញុំនិយាយកាត់មកពីយើងវិញឆ្នាំទៀតណាបងប្អូនណា
ទី2រោគបេះដូងក៏អាចដែរយើងលើឈាមក៏អាចលើករ៉េសក៏អាច paper pigment សតិកលោកអេនជីឌីសែនផ្លូវ pigment សយហើយបលិកឆ្នាំរោគបេះដូងរោគទឹកនោមផ្អែមអីទៀតជួនអីអាចប៉ះពាល់ដល់ប្រភេទរបស់បរោះណាអានោះមួយដែរដល់យើងត្រូវការរោគជំនួយពីវិជ្ជាមនិតកុំខ្វះអៀនយើងកុំខ្វះអៀនដើម្បីជីវិតសុភមង្គលគ្រួសារយើងប្រៃប្រពន្ធយើងត្រូវគិតខ្លួនយើងដែរធម្មជាតិបង្កើតមកជាគ្រួសារដើម្បីបន្តពូជអានោះគឺជារឿងធម្មតាយើងនិយាយត្រង់អានោះគឺជាការធម្មតាហើយយើងកុំខ្វះអៀនទៅជួបអសតកាល័យក្តីជួបវិជ្ជាមនិតឲ្យសួរត្រង់ត្រង់កុំខ្លាចមានវិធីជួយព្យាបាលជំងឺមួយទៀតបរោះតែងតែញ៉ាំសូរ៉ាមេរ៉ៃច្រើនពេកនិយាយត្រង់មិនថាសាសគេមិនថាសាសយើងជាពិសេសសាសយើងនិងសាសអូស្ត្រាលីញ៉ាំច្រើនពេកហើយក៏អត់យល់ទេដោយសារការមិនយល់នេះមានបញ្ហាខណៈយើងញ៉ាំសាសច្រើនពេកវាមានបញ្ហាផ្លើមបញ្ហារោគផ្សេងៗមករីមិនត្រឹមប៉ុណ្្នឹងទេស្រាវមានជាថាពុនធ្វើឲ្យយើងឡើងកន្លោទៀតបើញ៉ាំម្យ៉ាងកាលក្បាលពុះដោះយើងបានសូវឯងពាក្យវាប្រាប់ថា Be Bali មានបែបនេះពុជាធម្មពុទ្ធស្រាជាធម្មពុទ្ធជាជាតិស្បាយរបស់យើងជាគ្រួយខោដែលវាអាប់ទៅវាតបែងពីទៅជាជាតិស្រាតាមពិតហ្នឹងគឺជាធម្មពុទ្ធឯងយើងហូបស្រាដូចយើងញ៉ាំអកលអញ្ចឹងនេះយើងជួយដៃហងៃណាតែយើងអត់ដាក់អីអកលសុទ្ធដូចនៅហ្វាមស៊ីមាន 100% មិនមែន 100% ទេការសពីរយឬ80-70%ហ្នឹងអកលគាត់តែមានក្លិនឆ្ងាញ់ទៅយើងញៀនអកលមកអាចារ្យអកលទៅយើងញៀនបជុប្រៃទី2បរិយទៀតបរោះអូបរិយជាងនារីមិនថាសាសយើងសាសគេប៉ុន្តែឡើយនារីក៏មិនណយដែរអានោះគេព្រួយបារម្ភមួយបងប្អូនណាអានោះដែរបរោះរោគបេះដូងគឺថាប្រៀបធៀបនារីច្រើនជាងបរោះអត់ច្រើនជាងនារីរោគបេះដូងប៉ុន្តែតាមសេតិខ្វៃខ្វៃក្រោយនេះក៏មិនចាញ់បរោះដែរចាប់ដើមមានបញ្ហារោគបេះដូងឬអីច្រើនដែរនារីបរោះសម្បូររោគបេះដូងដែរតែយើងមិនយកចិត្តដាក់ដូចយើងនិយាយពីបងសិលនេះជួយនៅវត្តទៀតវត្តមនីរាសិលយើងគាត់គឺថាជួបគាត់មិនមិនឃើញរឿងនេះគាត់ស្ទោកនេះដោយសារតែគាត់ស្ដាប់វិធីសុខភាពបានគាត់ព្រោះនៅបានធម្មតាកុំអីក៏បានចប់ព្រោះវត្តស្ដីជាសពហើយគាត់បានគាត់ចេញឈាមពេញគ្រប់បានអានេះនេះគាត់នេះតែដោយសារគាត់យល់វិធីសុខភាពគាត់រីងអំឡងកូនគាត់រីងអំឡងតាំងពីវេលាគាត់នោះមកមួយនោះអ្វីអ្វីដល់ទៅយើងត្រូវដឹងពីខ្លួនយើងដូចយើងឡានអញ្ចឹងបើយើងដឹងថាឡានពលហ៊ុនតានីខាងជុំនេះយូរបើយើងឡានយើងចេះដឹងថាឡានហ្នឹងវាមិនមិនយើងចេះជួសជុលឡានអាហ្នឹងយើងមិនសូវមានបញ្ហាឡើយនេះវាបាត់នៅល្អបងប្អូនណាបើយើងចង់និយាយអំពីការរស់នៅពីឆ្នាំ2021ហ្នឹងគេសិក្សាតែថាតើនារីពីមុនយើងថា87 85 84ហើយបើលើកថ្មីថ្មីនេះក្នុងឆ្នាំ2023ឆ្នាំទៅនេះខែ11នេះគឺដូចថ្មីថ្មីនិយាយ6 7ខែមុននេះគេសិក្សានៅប្រទេសអូស្ត្រាលីបងប្អូនណាបរិយាយើងរូបបានត្រឹមតែប្រហែលជា81អាយុក្របសញ្ញា2តែនារីបានដល់តែ83ក្របសញ្ញា3ហើយបើយើងបូកទៅ2ចែកទៅប្រហែលជា83ក្របសញ្ញា30គឺថាបានយូរបងប្អូនមកគិតទៅបើយើងទៅប្រទេសផ្សេងៗក៏អត់រូបបានយូរទេប្រទេសខ្លះ45ឆ្នាំអីនេះ
នាមកានិទេរីបាន85របស់ចាស3បរិបបាន81របស់ចាស់2ទឹកខែ11ឆ្នាំ2023រឿងអ្វីដែលបរិសចេះតែមានបញ្ហាស្លាប់មុននារីប៉ុន្តែនារីក៏មិនណយដែរតាមដេញតាមអញ្ជើញលីមកប៉ុន្តែនិយាយយ៉ាងម៉េចពីពេលនិយាយរបស់បរិសកាលលើឈាមមួយពីអង្គរវិស័យតើតាមមានការលើឈាមមានបញ្ហាអ្វីមកបាទការលើកូលេស្ត្រុលចានពេកអ្វីមកកូលេស្ត្រុលយើងច្រើនដែរអ្វីវៃមកពីការហូបចុកលើឈាមក៏ដាស់ការហូបចុកនិងការហាត់ប្រាណការអ្វីយើងបើយើងចេះយល់អំពីជីវិតមនុស្សយើង500ឆ្នាំមុន1000ឆ្នាំមុនបូកឥឡូវនឹងការរស់នេះបើយើងចេះយល់ពីនោះនឹងអនុវត្តឥឡូវនេះគឺយើងរស់បានកាន់យូរដូចជប៉ុនយ៉ាងបងប្អូនប្រទេសជប៉ុនប្រទេសក្រិកអីបងប្អូនខ្ញុំជម្រាបម្ដងទៀតបងប្អូនណានេះប្រកបគុណឲ្យជួយទៀតសូមទៅអ៊ីនធឺណិតចាប់បាច់ចឹងមនុស្សយើងនឹងថាចំអ្នកអនុយគ្រូបានយូរមែនអ្នករស់នៅខាងភ្នំព្រំក៏រស់បានយូរមែន100ឆ្នាំឡើងលើពុំនិយាយលេងបន្តិចទៅចាស់នឹងចេះចេះចាប់ទៀតរឿងដែលអ្នករស់នៅបានយូរនៅម្ដងភ្នំខាងចំព្រៃឈូមអាប្រទេសខាងកន្លែងម្ដងប្រទេសនេះអនុយហាត់ប្រាណបេះដូងក៏គាត់ហាត់ប្រាណខ្លួនជើងក៏ហាត់ប្រាណដែរយ៉ាងប្រាណចុងចប់គាត់រស់បានយូរយុគនេះមានបញ្ហាបងប្អូនអ៊ីនធឺណិតចេះដាច់ឬរស់បានយូរគឺមូលហេតុខ្លួនយើងបញ្ចេញសកម្មភាពរហូតដូចជាសត្វដទៃមានបាត់សត្វមិនដែលតនេះនិយាយពីសត្វនៅព្រៃនៅកុំយល់សត្វនៅស្រុកយើងនេះធ្វើបាបវាជាបចុកវាយើងបោះហូបហាចោលឲ្យវាញ៉ាំហ្នឹងបាទតែមិនចោះតែចឹងចេះបែកចាប់ធានហ្នឹងព្រោះវាមិនចេះចាប់ធានគឺតាក់តងនឹងរោគហ្នឹងឯងអាកហាត់លើឈាមនេះបើយើងសកម្មរហូតក៏ឈាមមិនដឹងដែរខ្លះស្រងយ៉ាងតិចបើយើងហូបចុកប្រចាំត្រូវលើកលែងតែខ្លាំងយើងបង្កើតកូលេស្ត្រុលច្រើនពេកហ្នឹងយើងមិនដឹងធ្វើម៉េចអានេះជាឡានម៉ាក់ណាយើងថាម៉ាក់ហ្នឹងទឹកដូរផ្អែមក៏ដូចគ្នាខ្ញុំជួបប្រទេសច្រើនផងទឹកខ្ញុំឆែកឆេបងប្អូនយើងក្តីសះក្តីគេអីខ្ញុំចំណាយទៅយូរមានជនជាតិសូមវិកោអាយឡង់សាប់សមយីនោះឥឡូវមានរោគច្រើនរឿងអីពួកការហូបចុកហូបហានេះមកអូស្ត្រាលីជាពិសេសហើយគាត់កូលេស្ត្រុលគាត់អីគាត់ខ្ពស់គាត់លេងអំចាស់ខ្ញុំចៃដល់សួរពីចុះឡើងចុះឡើងក៏វែកវិននឹងសំងូខ្ញុំទៅខ្ញុំសួរចុះណែឯងក៏ឡែកលាក់ថែមដល់ដូចឈាមយ៉ាងចៃចុះថែមថែមកូលេស្ត្រុលយ៉ាងគាត់និយាយត្រង់ទៅតែគាត់ពេលគាត់ខ្សោយមិនថាប្រហែល200គាត់ថា26ដាក់អង្គយុភៈខ្ញុំចំណាយទៅ1ម៉ោង45នាទីពីគាត់ដើម្បីទប់ទល់កុំឲ្យកលៀននឹងកាន់តែខូចទៅទៀតបាទដោយសារគាត់ទៅងំប្រែដោយសារកូលេស្ត្រុលរសាប់គាត់មិនសកម្មដោយគាត់កាលនៅកោះរបស់គាត់សាមួយតាមមកមកការរកអនឹងដូចខ្ញុំថាជំនឿជាតិយើងជាជនជាតិមួយក្នុងក្រុមមួយដែលយើងរស់នៅប្រទេសទល់ដែនទឹកនោមផ្អែមនេះពីទៅផ្អែមទឹកចុះជាពិសេសបរោះបើយើងនៅប្រទេសទឹកនោមចិត្តមានព្រំដែននេះទៅបើយើងការពារខ្លួនយើងប្រយ័ត្នប្រយែងយល់ពីសុខភាពយើងនៅរស់នៅប្រទេសអត់ទឹកនោមផ្អែមព្រោះយើងនៅចំទល់ដែនតែម្ដងខាងនេះប្រទេសទឹកនោមផ្អែមខាងនេះប្រទេសអត់ទឹកនោមផ្អែមបើយើងយល់ពីសុខភាពយើងអត់កើតទឹកនោមផ្អែមកើតទេតែយើងត្រូវយល់អ្វីជាកត្តាឲ្យយើងទៅប្រែអ្វីយើងត្រូវយល់កត្តាអត់តែនេះយើងអាចការពារបាន
តែយើងមិនប្រយ័ត្នយើងធ្លាក់ចូលទៅកាត់អ្នកប្រទេសខាងដើមកលៀនដែលបងប្អូនសួរសំណួរគាត់សួរខ្ញុំនេះច្រើននេះសួរទៅកលៀននឹងអាចបកទៅល្អវិញអត់តែខូចហើយគឺខូចតែ26ធ្វើមិនការពារកុំឲ្យវាចុះក្រោម 26% 100% 26% អត់ដឹងខ្លួននេះអង្គីយកសម្រាប់ខ្លួនដល់ដឹងខ្លួនទៀតណា silent killer ទៀតណាមកយើងត្រូវប្រយ័ត្នខ្ញុំស្រួលពន្យល់បងប្អូនយល់ថាស្អីជាកលៀនរបស់យើងកលៀនគឺជារបស់មួយទីហ្នឹងគឺសម្រាប់ត្រង់ចិត្តពលចេញពីទឹកនោមទៅយើងចោលទៅពួកកោសិកាយើងជាគ្រឿងម៉ាស៊ីនទូទៅរាប់កោតក្នុងខ្លួនយើងហ្នឹងតែងតែត្រូវការធម៌ពលគឺ glucose ទៅប្រតិកម្មក៏បងប្អូនយល់ glucose គឺជាជាតិស្ករចុងបញ្ចប់បំបែកពីបាយទៅជា glucose ស្ករទៅ glucose ចេញក្នុងទូតឡូងក៏ glucose ឯក glucose ទៅវិញទៅ glucose ចុងបាន glucose ដែរបាទអានេះដែលជាសំខាន់បំផុតតែវាច្រើនពេកធ្វើឲ្យយើងមានបញ្ហាបាទទីពីរអាវីកូនអាញ៉ាំទៅវាចូលភ្លឹបលឿនពេកណាព្រោះយើងកើតមកមិនមែនចឹងទេជីវិតយើងរាប់ពាន់ឆ្នាំមួយវាមិនមែនចឹងវាត្រូវការយឺតយឺតបំបែកទៅចូលក្នុងខ្លួនយើងដូចយើងមិនបែកហូបអង្ករញ៉ាំវាត្រូវការដាំស្រូវបុកស្រូវចូលស្រូវអនឡាញចុងបញ្ចប់វាអត់មានសម្រាប់វាសម្រោគអូអាហ្នឹងយើងចាំតែយើងកែប្រែការរស់នៅរបស់យើងដោយសារតែយើងមានលុយកាក់មានស្អីក៏ស្រួលសំណុកដល់ទៅពីយើងធ្វើការអង្គុយអូហ្វីសយើងបង្កើតតែការងារអស់ហ្នឹងប៉ុន្តែយើងមិនអាចរស់ដូចពីដើមវិញបានទេមកយើងបង្កើតរបស់ mobile phone នេះអាហ្នឹងគេជារឿងមួយយើងចេះប្រើវាត្រឹមត្រូវយើងអត់បញ្ហាតែយើងភាគច្រើនយើងមិនយល់ពោះការបង្កើតដើម្បីលុយកាក់ការបង្កើតបាទបបមកវិញហ្នឹងអ៊ីនធឺណិតខ្ញុំជម្រាបតើមកហើយយើងត្រូវយល់ហ្នឹងនីតិសុខភាពខ្ញុំជម្រាបបងប្អូនដដែលនេះគឺសំខាន់ណាស់សំខាន់បើបងប្អូនយល់ពីសុខភាពយើងអាចការពាររូបបានយូរព្រោះវ័យរូបបានយូរព្រោះវិទ្យាសាស្ត្រតែយើងមិនយល់ទោះជាវិទ្យាសាស្ត្រមកពីឋានសួគ៌ក៏នៅមិនជួយយើងបានដែរព្រោះយើងមិនយល់អំពីសុខភាពនីតិសុខភាពនេះអានេះខ្ញុំប្រាប់តាមត្រង់ទៅចុះអមរហើយយើងត្រូវយល់ទៅដើម្បីរបានយូរហើយសុខភាពល្អទៀតមានប៉ុន្តែកត្តាច្រើនណាស់ដែលយើងត្រូវដឹងត្រូវយល់យ៉ាងនេះទីសុខភាពមិនចេះចប់អ្នកវិទ្យាសាស្ត្រខំអ្នកវិទ្យាសាស្ត្រខំរោគតាមការព្យាបាលអីក្រឹមតែច្រើនទៅប៉ុន្តែរោគថ្មីក៏មកច្រើនដែរបងប្អូននេះឥឡូវកូលេស្តេរ៉ុលគឺការហូបចុកទាំងនោះបែបការហូបចុកជក់បារីក៏ការបង្កើតខ្លួនឯងដែរយើងកើតទឹកនោមផ្អែមជូនអីយើងគិតមិនរួចអានពូប៉ុន្តែបើយើងដូចខ្ញុំចាំមានបើយើងនៅប្រទេសព្រំដែនទឹកនោមផ្អែមបើយើងចេះថែទាំយើងមិនងាយទៅនៅប្រទេសទឹកនោមផ្អែមទេការសូរ៉ាមេរ៉ៃទៀតសំខាន់ទៀតការលើកកឡូដែលជារូបគុណធម៌បំផុតក្នុងជីវិតរបស់យើងទាំងអស់គ្នាណាការណាតែយើងលើកកឡូគឺជាកត្តាមួយតែយើងខ្ញុំនិយាយពីមួយម៉ាត់ឲ្យស្រួលចាំការណាយើងធាត់មានខ្លាំងក្នុងខ្លួនយើងធម្មតាដែលយើងមិនត្រូវមានដូចខ្ញុំថាយើងស្វាវាមិនដែលធាត់ទេបងប្អូនមើលនៅក្នុងព្រៃកុំនិយាយស្វាយយើងចាំណាគឺថាវាអត់មានសក់ខ្លាញ់វិញយើងរស់អីយើងញ៉ាំដើម្បីរស់វាមិនរស់ដើម្បីញ៉ាំអានោះគឺយើងបញ្ហាសំខាន់ខ្ញុំនិយាយអត់ទៅជាសង្ខេបណាតែនារីអត់បរោះទៀតកាលតែយើងលើកកឡូលឹងអីពេកគឺថាជាតិបរោះរបស់យើងគេតេស្តូស្តេរ៉ូនដែលបង្កើតភេទបរោះយើងណាវិទៀបគឺយើងខោយហើយពួកនោះបង្កើតដោយសារតែខ្ញុំដាក់ពាក្យខ្លះបងប្អូនខំខ្ញុំពងរបស់យើងទាំងពីរសំខាន់ណាស់បង្កើតនៃជីវិតឯណាហើយមកគុកបាយតែកាលណាយើងលើកកឡូវាប៉ះពាល់ទាំងអស់
ទាំងផ្នែកបង្កើតនៃជីវិតទាំងស្អីស្អីហ្នឹងតែមិនថាលើកលោអំឡាជាតិដែលបង្កើតឲ្យយើងមានធម្មពលនឹងជាពិសេសហើយយើងប្រភេទយើងឡើងហ្នឹងក៏វាចុះទៀតដែរអានេះនៃបញ្ហាទៀតអានេះបរិហារបងប្អូនមានបរិហារតែយុគយើងចាស់ទៅវាថយអាចថយទៅថយទៅដែរតែអានឹងយកទៅតាមសុខភាពរបស់យើងដែរបើយើងនៅមមួនសុខភាពល្អយើងលើកលោកខ្ញុំជឿថាទោះយើង80ក៏នៅទេអាចមានធម៌ពលផ្នែកភេទដែរបងប្អូនបាទនេះប្រាប់ប៉ុន្តែមានឆ្នាំលេខខ្ញុំនិយាយអំពីរឿងធម្មធម្មជាតិខ្ញុំមិនតន់បកស្រាយការទេព្រោះសំខាន់នេះគឺតាមវិជ្ជាមន្តថាគេឡើងនិយាយថាធម៌នឹងជួយដល់មិនមានបញ្ហាគុណវិបត្តិដល់សុខភាពខ្ញុំក៏មិនតន់ហ៊ាននិយាយដែរខ្ញុំនឹងស្រាវជ្រាវជួយបងប្អូនក្នុងរយៈពេល2 4ខែទៅមុខខ្ញុំចង់ដឹងច្បាស់ហើយខ្ញុំឡើងនិយាយ Facebook លើវិជ្ជាមន្តខ្លះទៅតាមពិភពលោកនៅអាមេរិកនៅអីគេគេអូប្រហែលទៅល្អណាស់ធម្មជាតិនេះគ្មានបញ្ហាគ្មានគ្រោះថ្នាក់ផលបាក់អីខ្ញុំអត់តន់ហ៊ាននិយាយនៅឡើយពួកខ្ញុំមិនតន់ច្បាស់ខ្ញុំចេះតាមដានផ្នែកការសិក្សាជុំវិញពិភពលោកជាពិសេសខាង pharmacy ក្តីខាង doctor ក្តីគេមានឯកសារមួយដូចខ្ញុំជម្រាបលេងបន្តិចទៅចុះពួកខ្ញុំអត់ rely អត់ទៅតាមយកគំនិតរបស់ doctor Google នេះគេបានច្រើនផ្សាយត្រូវប៉ះខ្លះពួកគេបញ្ចូលគេហៅថាអ្វីអ្វីទាំងអស់គេបញ្ចូលឲ្យយើងមើលប៉ុន្តែអ្វីខ្លះដែលពិតមិនពិតនោះយើងមិនដឹងទេតែគេឃើញការស្រាវជ្រាវកប៉ិចកប៉ុកតដល់ពេលនេះក៏គេដាក់ដែរតែចំពោះខាង doctor និង pharmacy គឺខាងឯកសារគេត្រឹមត្រូវពីការសិក្សាជុំវិញពិភពលោកគេចែករំលែកចំណេះទាំងអស់គ្នាអតិថិជនខ្ញុំនិយាយពាក្យមកតា BMJ ការខ្ញុំធ្វើការនៅពេលខ្ញុំមើលនឹងរាល់ស្ទឹកដែរដើម្បីសរសេរអត្តបទជូនទី8មួយខែចេញម្ដងយើងជាសាស្ត្រខ្លីៗដើម្បីវិចារណ៍ដឹកគិលានបឋាគិលានបឋាយិកាគេមើលតើគេយល់ខ្លីៗហើយមុខងារអសតការវិញហ្នឹងខ្ញុំមួយរយៈធំខ្ញុំទៅសេរហ្នឹងគឺចម្លងអំពីឯកសារធំធំជាពិភពលោកគេ BMJ គេ British Medical Journal ហ្នឹងគេហៅថាទស្សនវដ្តីរបស់ប្រទេសអង់គ្លេសផ្នែកខាងវិទ្យាសាស្ត្រពួកខ្ញុំក៏មានទៀត2សម្រាប់ Pharmacy ខ្ញុំមាន2ពួកខ្ញុំមាន Australian Journal of Pharmacy ឬក៏ Australian Pharmacists ហ្នឹងមួយដែរHAP ឬក៏ Australian Pharmacy ហើយមានឯកសារតូចទៀតដែលគេសម្រាប់ទៅផ្សាយពាណិជ្ជកម្មហើយអសតការីក៏មើលបានអ្នកធ្វើការនៅ Pharmacy ក៏មើលយល់អានឹងមួយដែរលើកមកពីរឿងរបស់យើងវិញគេថាការលើកកាឡូនឹងផ្ដល់អបញ្ហាច្រើនណាស់ប្រភេទប្រចុងហ្នឹងមិនត្រឹមប៉ុណ្្នឹងទេគេថាយើងផ្លូវជាតិខ្លាំងយើងច្រើនពីអង្គរយើងធាត់ខ្ញុំនិយាយ BMI នោះច្រើនពេកធ្វើឲ្យយើងចិត្តតែ testosterone ជាតិបរិញខ្សោយទៀតតែទៀតបើធ្វើយើងខ្សោយអស់កម្លាំងដែរអស់កម្លាំងមកមកប្រើខៃដូចនារីយើងពេលរដូវអស់ចឹងគេគាត់និយាយលេងថា mid life crisis មានន័យថាបរិញ menopause រដូវបរិញរដូវនិយាយលេងអាហ្នឹងប៉ុន្តែពិតជាតិបរិញយើងទៀតដូចនារីកណាពេលគាត់អស់រដូវគឺជាតិស្ត្រីគាត់ទៀតធ្វើឲ្យចាញ់គាត់ខ្សោយស្ដាយនឹងដែរហើយគាត់មួមកក្រៅប្រហែលនឹងខ្វាច់ចូលបរោះគាត់អាចចឹងដែរកាលណាជាតិតេស្តូស្តេរ៉ូនគាត់ទៀតគឺគាត់ក៏អស់កម្លាំងដែរឲ្យមួមកក្រៅប្រហែលចិត្តផ្លូវភេទក៏ខ្សោយគាត់ខឹងនេះខ្ញុំលេខបងប្អូនកុំប្រកាន់អស់នឹងពាក្យនេះនិយាយជាពាក្យសម្ងាត់ទៅចុះ
យើងមិនខឹងវាបើវាខឹងយើងមិនបញ្ហាអាហ្នឹងគេថាយើងស្រួលយើងដោះស្រាយខ្លួនយើងតែបើយើងខឹងវាអាហ្នឹងយើងត្រូវមករកអសតការីឬវិចារណ៍ទៅតែឆ្នាំបងប្អូនតែការយល់ច្រឡំនេះមិនផ្សាយពាណិជ្ជកម្មឆ្នាំទេតែតែធ្វើអីក៏ដោយវាមានជួយគុណសម្បត្តិធំបើគុណសម្បត្តិក៏មានដែរចឹងវាហៅវីតាមីន V V for Victor ណាខ្ញុំនិយាយត្រង់ពាក្យហ្នឹងគឺឆ្នាំនេះបើតាមកាលតាមដែរនៅវាគ្រោះថ្នាក់បន្តិចតួចណាព្រោះឆ្នាំនេះគេរកដើម្បីជួយបេះដូងកុំឲ្យកាំងទេបងប្អូនកុំឲ្យកាំងបេះដូងគេអេនជាណាពាក្យភាសាអង់គ្លេសណាបងប្អូនឬក៏ heart attack តែដល់ឆ្នាំនេះប្រើទៅវាហាក់ដូចជាជួយផ្នែកផ្លូវភេទយើងក៏គេប្រើប្រភេទច្រើនជាងប៉ុន្តែនៅតែភាពរោគកាំងបេះដូងកុំការពារបងប្អូនរោគឈាមមិនរត់ដល់ចុងដៃចុងជើងខ្ញុំបន្ថែមបន្តិចសុំទោសតែបងប្អូនយល់ទេចុះឆ្នាំឈ្មោះដែលវាក្រាមគឺមិនត្រឹមតែប៉ុណ្ណឹងខ្ញុំមានក្រមក្រមពុជឈាមរត់ល្អពេញវិញមួយខ្លួនយើងឈឺក្បាលបន្តិចទុយដោយសារប្រសាទឈាមកុំឲ្យយើងរីកចុងដៃចុងជើងក៏ឈាមរត់ដល់ចុងដៃចុងជើងល្អដែរអញ្ចឹងរោគមួយចំនួនដែលពិបាកព្យាបាលដោយសារឈាមរត់អត់ដល់ចុងដៃចុងជើងហ្នឹងនារីក៏មានខ្ញុំនិយាយច្បាស់ទៅជួយចិត្តគេនារីអ្នកគាត់មិនជាចាស់នៅក្មេងដែរប៉ុន្តែគាត់ចិត្តទៅតបដៃជើងម្រាមដៃជើងគាត់ជាប្រចាំរៀបតែគាត់តបៅលេខខំផ្សះរាល់អាទិត្យរាប់ខែរាប់ឆ្នាំម្ល៉េះមានតែមជ្ឈបាយមួយអត់ដែរគេគេឲ្យយកគាត់លេខឆ្នាំនឹងតែម្ដងដល់លេខទៅគាត់អង្គអង្គទៅគាត់មិនកម្ររលេខខំផ្សះទៀតជាដែរតែប្រមាណខែមុននេះបងមួយទៀតរោគមួយទៀតគេថាពេលខ្លះមានបញ្ហាឆ្អែតសម្ពាធឈាមនៅក្នុងសួតពីសម្ពាធនៅក្នុងសួតនោះណាវាខ្ពស់ពេកហៅ pulmonary hypertension អានេះក៏គេប្រើថ្នាំនឹងដើម្បីបន្ថយសម្ពាធពោះវាធ្វើឲ្យកោសិកាអ្វីមួយនោះវារីកសួតនោះណាម្ល៉េះធ្វើឲ្យសម្ពាធក្នុងសួតគាត់ចុះហ្នឹងក៏ជួយដែរខ្ញុំបញ្ចប់រឿងនេះក៏បន្ថែមបងប្អូនចូលចែកឲ្យយល់បន្ថែមបងប្អូនណាជាតិអវយវៈនឹងការយល់ច្រឡំថាអូតើដៃលេងនឹងកាំងមិនដងក៏តាប់វាជួយមិនដងទៅវិញទេបាទប៉ុន្តែយើងលេងក្នុងករណីយើងត្រូវការពិគ្រោះនឹងវិជ្ជាបណ្ឌិតជានិច្ចបើយើងមានរោគជាថាកាំងមិនដងវិជ្ជាណែឲ្យបិទអាធម្មជាអ៊ីនធឺណិតខាងបាទម្ល៉េះមកវិជ្ជាបណ្ឌិតចាញ់គឺគេតាមដានវាមើលអសតការីតែងតែមើលតែវាយឆ្នាំទៅគេប្រាប់មកនឹងកុំព្យូទ័រប្រាប់ដល់ពីដើមអត់ឲ្យយើងចាំក្បាលយើងទៅចិត្តពលអត់ឲ្យកុំព្យូទ័រប្រាប់ពីណាអីអ្នកនឹងតែអោឆ្នាំនោះទៅគាត់លេខប្រើថាមួយទៀតកាលពីអាចារ្យមេដងដែរតែមិនអាចឲ្យបានព្រោះវាអាចលើដូរឯងអញ្ចឹងយើងត្រូវអបណ្ណាបណ្ណានឹងលើអសតការីគេអ្នកចាត់ចែងរឿងចាប់ហើយបកមកពីមួយទៀតបរោះកាលណាតែយើងចាស់បន្តិចយើងតែទៅរុសក់អាហ្នឹងមួយទៀតដែលជួបជួបប្រទេសឲ្យបងប្អូនក្នុងស្រុកខ្មែរមួយថ្ងៃនេះច្រើនអត់ពីប្រដាច់តែទៅជួបមិត្តភ័ក្តិនៅស្រុកយើងគឺជាការល្អម្យ៉ាងដែរតែយើងយល់ថាកាលណាយើងចាស់បន្តិចយើងអាចរុសក់ដោយសារពូជហើយបរោះយើងដែរដោយសារជាតិតេស្តូស្តេរ៉ូននឹងដែរបាទមរហើយអ្វីអ្វីទៀតគឺមានការព្យាបាលការរុសក់គឺជារឿងធម្មតាអាមួយអាហ្នឹងពូជយើងចេះថាថាបើយើងតំពេងគឺជាអ្នកបណ្ឌិតណាអាហ្នឹងក៏ត្រូវយ៉ាងព្រោះយើងគិតច្រើនពេករុសក់ដែរគូគូបាយយើងប្រើថាពូជច្រើនក្បាលវារុសក់ប៉ុន្តែមូលហេតុរុសក់វាច្រើនបរោះវាអាចច្រើនប៉ុន្តែបរោះតែយើងចង់តិចភាគច្រើនបើយើងពូតយើងរុសក់វារុសហើយកុំព្រួយបារម្ភធ្វើម៉េចតែបើយើងចង់វិញមានទៅតាមស្គីមានធម្មលីបើដល់មកវិញឬធម្មលីឡំទេកា complementary ធម្មជំនួយឬក៏ធម្មពេទ្យទាំងនោះ
តែយើងពិបាកចិត្តពេកក៏រុះសក់ដែរបងប្អូនជួនយើងពូយើងអត់រុះសក់ទេបរោះតែដល់តែយើងគិតច្រើនពេកអីពិបាកចិត្តពេកក៏រុះសក់ដែរឬបងប្អូនយើងថាឆ្នាំខែមុនស្លាប់ដោយសារមូលហេតុមួយយើងពិបាកចិត្តពេកមួយខែក្រោយយើងរុះសក់ហើយហ្នឹងគឺជារឿងធម្មតាធម្មជាតិទេតែបើយើងចង់ដោះវិញយើងពិគោរចាំលឹកប្រមាណអសតការីច្បាស់គេនឹងបញ្យល់យើងមួយទៀតបរោះច្រើនណាស់ដែលយើងមិនសូវយល់ខ្ញុំជួបប្រទេសសឹងដែររងថ្ងៃដែរបងប្អូនឯងបត់ជើងឈប់ចាស់បន្តិចទៅយើងចេះបត់ជើងញឹកណាហើយអត់អស់ណាហើយជួយទុកមិនឈ្នះអានឹងមានឋានភាពបាននេះដែរតែយើងទៅគិតមានអាកាសភាពជំនួយឬក៏យើងជួបចាស់បន្តិចព្រោះតែសារតែកលាស់របស់យើងអាប៉ូស្ទេធ្វើឲ្យវារីកធំធ្វើឲ្យយើងបត់ជើងមិនអស់បាទហ្នឹងមានតែរងចាស់នេះនិយាយទៅខ្លាចបងប្អូនថាពីមិនប្រុសណាសាច់ដុំប្រូស្តេតនឹងគឺយើងត្រូវការជួយបញ្ចាំបណ្ដិតឲ្យញឹកញាប់ដើម្បីឲ្យព្យាបាលប្រូស្តេតទៅវារីកធំហើយយូរអង្វែងកាលណារីកធំយើងប្រភេទក៏យើងខ្សោយដែរព្រោះកន្លែងបង្កើតតកាមឯងមានជីវិតបង្កើតពេលមានជីវិតចូលមកកន្លែងប្រូស្តេតជួយគ្នាឲ្យបបាញ់ចេញទៅជាតិតកាមនឹងដើម្បីចិញ្ចឹមមានជីវិតឲ្យរស់បាន24ម៉ោងទៅ48ម៉ោងពេលដែលចូលក្នុងគ្រាមាននារីបាទគឺទៅបាទឥឡូវឯងទៅលើមកវិញហើយបាទប្រូស្តេតសំខាន់ណាស់គាត់តែទៅឆែកបូមឈាមវិជ្ជបណ្ឌិតអាចដឹងថាប្រូស្តេតយើងវារីកមិនអត់ថា PSA ទី2ជួននេះមិនជា 100% តាមត្រូវ PSA នឹងវិជ្ជបណ្ឌិតអាចលូករងគូរបស់យើងទៅស្ទាបមើលថាវារីកអត់អានទី2ទី3គេអាចទៅថតមួយស្កែយើងបងប្អូនមួយដែរអានេះខ្ញុំមិនបាច់និយាយវិញខែនេះគឺប៉ះពាល់នឹងការភេទប្រភេទរបស់យើងផងបត់ជើងទូចញឹកញាប់មិនអស់តែកំទុកប្រហែលតែប្រហែលគេមិនមានបរោះយើងតែងតែប្រហែលប្រហែលវាអាចបញ្ញាតែរីធំពេកធំទៅធំទៅបាត់ជើងវាប្រមាទយូរទៅវាទៅជាមហារីកអាប្រូស្តេតខេនសឺណាគេមានការបាត់ជើងទូពីដើមវាស្រួលដល់ចាស់តិចវាពិបាកមានតែជំជុំចាំយើងថាយើងវិទ្យាសាស្ត្រជឿនលឿនណាស់មិនជឿនលឿនណាស់យើងត្រូវតែចេះប្រើវិទ្យាសាស្ត្រដែរមកយើងមិនរវល់យើងប្រមួយកន្តែអានឹងប៉ះពាល់ដល់សុខភាពរបស់យើងយុគនេះបើប្តីយើងគ្រួសារយើងមិនបានស្រាប់នារីនេះដែលស្រាប់ប្រាប់គ្រួសារយើងផងឲ្យទៅថេសមើលណាព្រោះអនាគតមិនគិតអីមិនដល់ពេលវាអីវាពិបាកដល់ផងមិនរួចដូចខ្ញុំនិយាយកលៀនខ្ញុំភ្លេចមិនតច្បាស់កលៀននេះតែខូចហើយវាខូចដោយសារចេះដូចកត្រងត្រងតិចអញ្ចឹងយើងត្រងអវ័យចិត្តពលបងប្អូនតែវាល្ហែកហើយយើងជួចជុលអត់ការនេះខ្លួនយើងក្នុងកលៀនរបស់យើងមិនអាចទៅជួចជុលដេកដូចយើងដេកតម្រង់យើងនៅក្រៅអានឹងដេកតែខូចវាខូចមិនតែទឹកនោមផ្អែមជាពិសេសជាពិសេសអ្នកទឹកនោមផ្អែមបងប្អូនត្រូវពិនិត្យកលៀនឲ្យបានញឹកញាប់ហើយត្រូវប្រយ័ត្នកុំឲ្យជាតិស្ករខ្ពស់ឲ្យសោះតែខ្ពស់គឺកលៀននឹងគឺឆាប់ខូចហើយមិនត្រឹមប៉ុណ្្នឹងទេភ្នែកក៏ឆាប់ខូចបងប្អូនកញ្ញាគាំងបេះដូងក៏ស្រូបកងារបំផុតបើវារលាកកោសិកាផ្សេងៗទៀតខ្ញុំបញ្ចប់ថ្ងៃនេះចប់ហើយមួយទៀតបរិសុទ្ធត្រូវការពិនិត្យខ្លួនឯងបន្តិចបងប្អូនណាអាប្រូសេនឹងជួយនេះវាធ្វើឲ្យរលាករហើមឬក៏ដោយសារមានរោគអណ្ដែតក៏ឈឺដែរវាខាងរលាកប្រូសេនឹងគឺយើងមានការឈឺខុសចម្លែកអួតអួតពីផ្នែកដើមទៅជួបប្រចាំដល់ផងអានឹងមួយទៀតមហារីកពងយើងទាំងពីរនោះមកពងយើងទាំងពីរអាចប៉ុន្តែយើងអាចចេញខ្លួនឯងនៅក្នុងកំពុបទឹកបងប្អូនណាបងប្អូន
យូរយូរជួបម្ដងនេះកម្រប៉ុន្តែយើងអាចបងប្អូនប្រយ័ត្នតិចយើងស្ទាបយូរយូរម្ដងមួយខែស្ទាបពងរបស់យើងទាំងពីរយូរសមូរហើយមានសមូរដល់ប្រពុះទៅស្ទាបមិនជាហៀងម្ដងលុញញ៉ៃគប់ថ្វោះជុំវិញមិនតាមមានអីជីពងរបស់យើងដូចពងមាន់វាលលោងទាំងអស់មិនក៏មានអីពងមួយដូចតោកអញ្ចឹងនៅលើពងយើងយើងត្រូវជួយចាប់ដឹងឲ្យគេស្ទាបឲ្យយើងមើលគឺជាទី2គេដឹងថាម៉េចដែរអានេះយើងដឹងមុនណាស់គឺល្អណាស់ព្យាបាលបានណាស់អានេះជំនាញត្រង់បងទី2គឺថាជួននេះអាកន្លែងទៅយោដល់បង្ហូរទឹកមានជីវិតទៅទឹកកាមទៅកន្លែងប្រូស្តេតយើងក៏អញ្ចឹងស្ទាបមិនដាក់អីដូចដុំឲ្យចម្លែកមែនទៅជួយអញ្ចឹងដែរដោយដេរីបេបិតក៏តែតែស្ទាបសូដនក៏រៀងរាល់ថ្ងៃតែមានអីចម្លែកគឺនេះដោយយើងមករៀនខ្ញុំទៅជិះក្នុងសាលាកោននេះនៅខ្លះគេថាសភាបងគឺប្រកាសគេទូទៅថាគាត់មានមហារីអានីហ្វូម៉ាបងប្អូនពុកកូនយ៉ែនចាក់ប្រធានទីចោះចូលចិត្តយកដៃស្ទាបទាំងសងខាងចេះបើមានអីដូចចម្លែកអាខាងនេះអត់អីអាខាងនេះអីអាយ៉ាក្របនឹងស្អីនេះអាមួយពោពោដែលខ្ទប់ទោអានេះកុំគិតយ៉ែនជាសរសៃឈាមមួយឯងតែយើងដូចជីកចោះពុកពុកអានេះឈាមបេះដូងយើងបាញ់វាពុកពុកអានេះកុំគិតវាបណ្ដាផ្សេងទៀតអីចុះចម្លែកដូចក្របមែនអត់នេះតើឲ្យដុកទៅពិនិត្យមើលក៏បាត់ប្រហែលការធ្វើប្រហែលយូរបន្តិចនឹងគឺបញ្ហាច្រើនគ្នាដែលស្លាប់ដោយសារតែការធ្វើប្រហែលមិនយកចិត្តទុកដាក់អានឹងដូចអីនេះថ្មីថ្មីខ្ញុំមានបញ្ហាជាប្រកាសជាផ្លូវការមកជាសភាជាអ្នកចិត្តដឹកធ្វើការជាមួយគ្នាជាទីប្រឹក្សាគឺគេមានរោគមហារីកអានឹងដល់នឹងខ្លួនរបស់មកព្រោះអានឹងវាងាយសភានីតិសុខភាពមិនថាជួយបងប្រុសអានលីជួយថាជួយអីយើងនឹងស្លាប់ដោយសារមិនដឹងខ្លួនដែលយើងដឹងនេះសោះវាយើងអាចជួយជីវិតយើងដូចបងស្រីម្នាក់គាត់សោកយ៉ាងដាច់តែសាយគាត់ក្បាលដោយប្អូនម្នាក់នៅតែនៅសោកខ្វាយយើងគឺកែងបីដូងតែមកទីពេទ្យយល់ថាម៉ែកាពះមកដល់ទៅមកយល់គេតែកាពះតែចង់ជួបខ្ញុំតែឡោះបាទខ្ញុំសូមថាម៉ែនេះអពងគឺដឹងបងខ្ញុំអត់ឆ្នាំបាញ់ក្រមតាធ្វើប្រហែលមានបងមួយណាមួយគាត់សួរខ្ញុំថាកុំភ្លេចយកនឹងទៅតាមហើយបើដាក់កប៉ៅរាល់ថ្ងៃមកហើយថាបោះចោលតែបើថាຕົកយូរខែយូរពេកហ្នឹងកុំស្ដាយលុយប៉ុណ្្នឹងវាជួយជីវិតរបស់យើងមានថ្លាបាញ់ក្រមតាហ្នឹងបាទមកហើយត្រូវយល់ថាបើប៉ះសិនជាបញ្ហាចុកមេដងនេះអូយអើចម្លែកឆ្លៀតទៅជួបចាំនេះក៏ពីគ្រូជំនួយសតការអីទៅមិនអស់លុយកាក់អីទេបាទលើខ្ញុំបញ្ចប់រឿងផ្នែកប្រយ័ត្នប្រយែងជាភេទបរោះសិនហើយយើងចូលមកការរស់នៅរបស់បរោះយើងខ្ញុំអានេះមិនមែនទៅបងប្អូននេះការសប្បាយរស់នៅគេហៅជីវិតទៅតែមានន័យប៉ុន្តែមានន័យរបៀបម៉េចបើយើងមានន័យដាក់ស្រាក៏ច្រើនសប្បាយទៅតែញ៉ាំការទៅផាទីទៅរំរែកអីហ្នឹងការសប្បាយមានន័យនឹងវាមិនមែនមានន័យទៅវិញអានឹងភាពបាបខ្លួនឯងយើងមានន័យមានតែមកកែវស្រាវិថាចៅពីពីអង្គនេះ have standard drink ដែលខ្ញុំតែបង្ហាញខ្ញុំចង់បង្ហាញទៀតក៏បើវិញបងប្អូនជិះគេដឹងថាមួយយប់នឹងឯងញ៉ាំមួយចាទឹកទៅប្រាំឥឡូវបងប្អូនវិញអ៊ីនធឺណិតគឺពេលនេះយើងត្រូវញ៉ាំថាតើមួយគ្រាប់ទឹកយើងគួរប្រហែលកែវ standard drink គឺប្រហែលអត់ជាតិអាកុលហុលប្រហែលនេះក្នុងខ្លួនយើងពុវិជាជាតិពុលដល់កោសិការបស់យើងជាតិសារាជាតិស្រានេះគឺជាតិពុលរបស់កោសិកាយើងតែបើដូចនិយាយថាតែយើងលាងដៃសម្លាប់មេរោគគឺជាតិ
ស្រាតែបងប្អូនដូចស្រាសយើងយើងបិទតាមពិតក្នុងស្រាខ្មោចព្រះវិញ្ញាណគឺមានអាចិតស្រាសហ្នឹងប្រហែលភាគរយតែយើងបិទបិទស្រាជាមួយស្រាតាមបច្ចុប្បន្នទៅជាក្រហមស្រាក្រហមទៅក្នុងនេះអាល់កូហលទៅអាល់កូហលជាជាតិអាល់កូហលអាល់កូហលណាអាល់កូហលក្នុងវិញ្ញាណក្នុងហេនេស៊ីនៅតែដែរតែហេនេស៊ីវាមាន 30% 40% ច្រើនពេកគ្រោះថ្នាក់ដល់ខ្លួនយើងណាវាជាជាតិពុលរបស់កោសិកាបងនិយាយលេងជុំឯងមកទីនេះនិយាយលេងណាញ៉ាំឯងញ៉ាំញ៉ាំវាអាកុលយើងនិយាយលេងអត់សិនណាដល់កុលលៀងដៃហ្នឹងណាវាមែនបាទកុលលៀងដៃលៀងជូតដៃតែមិនទាន់ដាក់ជាតិថ្នាំដូចយ៉ាងអាលូវេរ៉ាឯងចូលតាមពិតអាកុលតើអាកុលលៀងដៃវាយើងបិទស្រាណាបិទស្រាយើងជុំឯងចិត្តមិនយើងវាយគ្នាដោយសារតែយើងពុលនេះដោយសារតែចិត្តហ្នឹងរត់ចូលសូរ៉ាវាមិនអត់វាអត់ល្អសោះតន្តិចក៏អត់ល្អណាស់ប៉ុន្តែយើងទីទួលខ្លួនតែយើងទុកទល់បានតែច្រើនពេកខ្លាំងទុកទល់បានស្អីក៏ទុកទល់បានហ្នឹងមានបញ្ហាហ្នឹងជំងឺពិស្រាហ្នឹងការរស់នៅរបស់យើងមិនថាយើងមិនសុបាយសុបាយមានន័យតែមានទុកលើជាមអង្គអីហ្នឹងវាច្បាស់ប៉ុន្តែយើងកុំទួនទួនរៀងរាល់ថ្ងៃអ្វីច្រើនយើងជាបកប្រទៀនកុំញឹកពេកទេបាត់ឥឡូវថ្ងៃនេះបាក់ដូឆាញ់ថ្ងៃណាក៏ McDonald's ថ្ងៃណាក៏ KFC ថ្ងៃណាក៏ Pizza Hut អានឹងបញ្ហាពួកយើងបញ្ចូលរបស់ដែលមិនជាផ្ដោតសុខភាពវិញល្អតែជាតិអំបិលក៏ច្រើនជាតិស្ករក៏ច្រើនជាតិខ្លាញ់ក៏ច្រើនអ្វីអ្វីនឹងមានពាក្យអង់គ្លេសថា processed food អាចធ្វើឲ្យស្អាតមកយើងទូត្រាមបានលើទៅយ៉ាងឆាប់បងប្អូនយើងទូត្រាមមិនបានទេព្រោះគេធ្វើឲ្យយើងញ៉ាំយើងមិនសម្រាប់គេទៅធ្វើមិនបើយើងចង់ធ្វើនៅផ្ទះយើងផ្សេងយើងអាចទូត្រាមមកអំបិលខ្ញុំនិយាយពាក្យណដែលនេះអំបិលយើងបង្កើតទេជាតិស្ករយើងបង្កើតទេបើយើងពីធម្មជាតិពីដើមវាគ្មានស្ករគ្មានអំបិលគ្មានអីទេយល់ទេគ្មានតែប៉ុន្តែយើងបង្កើតទៅវាយើងមិនចេះប្រើវាវាទៅជារោគដាក់ដល់ខ្លួនយើងថាកំបិតចិត្តដងឯងវិញបងកំបិតចិត្តដងឯងតែបើយើងចេះប្រើកំបិតហ្នឹងវាអត់បញ្ហាដូចមិនថាញ៉ាំយើងទៅការម្ដងម្កាលកំប្រួយតប្រួយឃើញគេញ៉ាំយើងចេះតមអាហ្នឹងបញ្ហាគូក្បាលយើងវាវាទៅ stress មកជាតិគីមី stress ច្រើនជាងគេមានសុខភាពតែនៅផ្ទះបងប្អូនសុខភាពក៏ឃើញយើងទម្លាប់ជាធម្មជាតិទីពីរយើងចូលចិត្តបងថ្ងៃនេះលក់ទឹកគ្រឿងមករីកូនលក់ទឹកគ្រឿងគេថាបន្លែតិចមកចេះមកយកមកស្អីក៏មកសដៃគ្រឿងសដៃប្រដោះស្អីណាសឡាត់អីណាចលក់ណាណាណែត្រីត្រីសតជាមួយទឹកត្រីតើបាទតើចង់បញ្ចប់ក្នុងខ្លួនយើងសិតតែបន្លែផ្លែឈើទេបន្លែនេះជាមួយនឹងត្រីឯងបាយយើងត្រូវគិតឲ្យថាយើងបញ្ចូលឡាបាយនេះជាសាំងរបស់យើងបាយក្តីស្ករក្តីជាធម្មពលហើយយើងគួរចាក់ប៉ុណ្ណាដែរកាពេលឆ្អែតនឹងឆ្អែតជាទម្លាប់ឯងបងចាំគាត់សួរខ្ញុំច្រើន